niet niet alleen geslacht niet alleen hier zijn maar nou gaan we dat prijs voor gewoon ព្រៃដែលក្នុងប្រទេសនៅក្រៅប្រទេសញាតិញោមទាំងអស់គ្នានេះគឺជាការទឹកដោះញោមការទឹកដោះហៅការទឹកដោះហើយនៅក្នុងដែនចម្រោកសត្វព្រៃព្រៃសរុខវ័នខេត្តឧត្តរមានជ័យដែលមានអង្គគ្រូប៊ុនសនួតព្រះប្រធានព្រៃសរុខវ័នអូព្រៃនេះគឺមានផ្ទៃដី 35,000 ហិកតានៅចន្លោះទាំង3ស្រុកស្រុកលងវែងស្រុកចុងកាលហើយនឹងក្រុងសំរងខេត្តឧត្តរមានជ័យបងថ្ងៃនេះគឺជាថ្ងៃទី 23 ខែ 6 ឆ្នាំ 2020ញោមហើយការទឹកដោះនេះអយតែកន្លែងវាមានវាលវាលញោមដោះស្អាតអស់អូរីស្គូស្គីអានមែនដូចជាសួនច្បារអញ្ចឹងបងហើយអត់មានណាដាំទេគឺធម្មជាតិញោមអូណូ ណ៎ខ្ញុំមើលការវាគឺប្រភេទនេះ ស្អាតមែនមកជំរំនេះស្អាតហ្នឹងយំឲ្យស្អាតណាកន្លែងនេះគឺកន្លែងដោះសត្វទឹកងោក រកអសងហ្នឹងញោមវានេះដល់រដូវខែ8ជួខែ9ហ្នឹងគឺសឹកងោកចាប់ដល់បោះវានេះឥឡូវគឺចាប់ដើមរីកាដោះនេះស្គីយើងមកញោមចង់មកកំសាន្តចង់មកសិលស៊ីព្រីវិឌីងអីនេះគឺមកខែនេះត្រូវយើងខ្ញុំព្រៃមិនឆ្ងាយទេពីទីស្នាក់ការ វិទអូរដែលខ្មែរនាំយំយំខាងមង្គលបរិយនៅខាងនោះក៏ស្អាតមួយបែបដែរហើយកន្លែងនេះក៏ស្អាតមួយបែបដែរក៏ប៉ុន្តែនេះទីធ្លារៀងទូចជាងខាងនោះខាងនោះបានមើលទៅរៀបដូចជាសួនដូចជាសួនការអញ្ចឹងក៏ស្អាតមែនទែននេះវាទីធ្លាវាអត់សូវធំប៉ុន្តែគាត់ថាមើលទៅស្អាតដូចគ្នាក៏ជប់នឹងផ្លូវអាចជិះម៉ូតូជិះយន្តមកបានខ្ញុំគឺ ការធម្មជាតិណាសត្វខ្មែរយើងយើងក៏ល្អមកបែបដែរណាមើលដល់ថាថ្មចេះថាញោមថាអូលោកចេះចាប់ប្លង់យកកន្លែងស្អាតស្អាតអត់ទេញោមមើលព្រងព្រាតហ្នឹងហ៎ ញោមឃើញព្រោងព្រាតខ្នោះសត្វតិផ្កាអ្វីដែលអស្ចារ្យគឺมันមាននរណាគេមកដាំញោមវាដោះធម្មជាតិវាញោម